រដ្ឋាភិបាលកម្ពុជាបានរៀបចំគម្រោងធ្វើផ្លូវជាតិលេខ7អាស៊ានហាយវេកម្ពុជាឡាវឡើងវិញនៅក្នុងឆ្នាំ2024នៅថ្ងៃទី13ខែឧសភាឆ្នាំ2024មន្ត្រីសាធារណការបានឲ្យដឹងថារដ្ឋាភិបាលកម្ពុជាបានរៀបចំគម្រោងធ្វើផ្លូវជាតិលេខ7អាស៊ានហាយវេកម្ពុជាឡាវឡើងវិញនៅក្នុងឆ្នាំ2024នេះប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការដែលធ្វើដំណើរឆ្លងកាត់តាមផ្លូវជាតិលេខ7អាស៊ានហាយវេកម្ពុជាជាឡៅមួយខ្សែដែលរងការខូចខាតជាយូរឆ្នាំមកនេះបានលឺដូច្នេះពួកគាត់សម្ដែងការរីករាយនិងអបអរសាទរចំពោះរដ្ឋាភិបាលដែលមានគម្រោងធ្វើផ្លូវចាក់កៅស៊ូឡើងវិញនៅឆ្នាំ2024ខាងមុខនេះដើម្បីសម្រួលដល់ការធ្វើដំណើរនិងការងារដឹកជញ្ជូនផលដំណាំផ្សេងៗជូនប្រជាពលរដ្ឋយកទៅកាន់ទីផ្សារលក់បានរហ័សទាន់ចិត្តតែទិននឹងបញ្ហាផ្លូវជាតិលេខ7អាស៊ានហាយវេកម្ពុជាឡៅដែលរងការខូចខាតជាយូរឆ្នាំមកនេះលោកសកំណាតប្រធានមន្ត្រីសាធារណការនៃដឹកជញ្ជូនខេត្តស្ទឹងត្រែងបានប្រាប់អ្នកសារព័ត៌មានយើងតាមរយៈ Telegram ឲ្យដឹងថាអនុវត្តតាមប្រសាសន៍របស់ឯកឧត្តមទេសរដ្ឋមន្ត្រីក្រសួងសាធារណការនៃដឹកជញ្ជូនមន្ត្រីមានភារកិច្ចបានត្រឹមតែជួសជុលថែទាំចាក់ដីលុបតាមចង្ហុកតូចធំទៅតាមផ្លូវជាតិមួយចំនួនតួយ៉ាងដូចជាផ្លូវជាតិលេខ7អាស៊ានហាយវេកម្ពុជាឡាវនេះជាដើមពលគឺដើម្បីជួយសម្រួលដល់ការធ្វើដំណើរនិងដឹកជញ្ជូនផលដំណាំផ្សេងៗរបស់បងប្អូនប្រជាពលរដ្ឋបានឆាប់រហ័សដើម្បីសុវត្ថិភាពចរាចរណ៍តែប៉ុណ្ណោះលោកសកំណាតប្រធានមន្ត្រីសាធារណការដឹកជញ្ជូនខេត្តស្ទឹងត្រែងបានបញ្ជាក់ឲ្យដឹងថាក្នុងឆ្នាំ2024ខាងមុខនេះយើងនឹងដំណើរការចាក់កៅស៊ូចាប់ពីគួរស្ពានសេកុងរហូតដល់ត្រពាំងក្រៀលជាប់នឹងច្រកទ្វារអន្តរជាតិព្រំដែនកម្ពុជាឡាវប្រវែង56គីឡូម៉ែត្រអញ្ចឹងករណីនេះយើងនឹងធ្វើដើម្បីរងចាំជំនួយពីចិនបានធ្វើផ្លូវភ្ជាប់ពីខេត្តក្រចេះមកខេត្តស្ទឹងត្រែងហើយយើងរងចាំជំនួយពីចិនយូរពេកមិនដឹងកាលណាធ្លាក់មកដល់អញ្ចឹងហើយខាងក្រសួងហិរញ្ញវត្ថុក៏បានសម្រេចស្នើសុំទៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចមហាបវរធិបតីក៏បានផ្ដល់ជាថវិកាប្រមាណជាង40,000,000 ដុល្លារអាមេរិកដើម្បីចាប់ផ្ដើមធ្វើផ្លូវដែលរងការខូចខាតខាងលើនោះនៅឆ្នាំ2024ឆាប់ខាងមុខនេះឡើងវិញលោកប្រធានមន្ត្រីសាធារណការខេត្តបានបញ្ជាក់បន្ថែមថានឹងរៀបចំគម្រោងផែនការធ្វើផ្លូវខាងលើនោះមានចំនួន8ក្រុមមានមន្ត្រីសាធារណការខេត្តស្ទឹងត្រែងក្រសួងសាធារណការចំនួន2ក្រុមហើយនឹងវិស្វកម្មផងនោះសរុបចំនួន5ក្រុមនឹងដំណើរការឆាប់ឆាប់ខាងមុខនេះប៉ុន្តែជាក់ស្ដែងបច្ចុប្បន្នកំពុងថែទាំចាក់ដីលុបតាមចង្ហុកតូចធំដើម្បីសម្រួលឲ្យប្រជាពលរដ្ឋធ្វើចរាចរណ៍បណ្ដោះអាសន្នសិនងាយស្រួលធ្វើដំណើរដោយឡែកការងារចាក់កៅស៊ូធ្វើផ្លូវជាតិថ្មីឡើងវិញនោះយើងនឹងដំណើរការឆាប់ឆាប់នេះហើយលីរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីភ្លៀងដាច់យ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจุดบานอยู่